តារាសម្ដែងអ៊ីងអ៊ីងរងការចោទប្រកាន់ថាបណ្ដាំប្តីគេចាត់ទុកថាជារឿងរ៉ាវដ៏ក្តៅគគុកក្នុងរង្វង់សិល្បៈនិងបណ្ដាញសង្គម Facebook ក្រោយពីនារីម្នាក់បានចោទប្រកាន់មកលើតារាសម្ដែងកញ្ញាអ៊ីងអ៊ីងថាបានដណ្ដើមប្តីគេរឿងរ៉ាវនេះគឺកើតឡើងតាំងពីថ្ងៃទី21ខែមករាឆ្នាំ2021មកម្ល៉េះប៉ុន្តែដោយសារតែម្នាក់ៗគិតថាខ្លួនត្រូវរៀងខ្លួនធ្វើឲ្យរឿងរ៉ាវនេះបន្តរហូតមកដល់ឥឡូវដោយនារីម្នាក់ដែលមានគណនី Facebook ឈ្មោះ Manil OC បានសរសេរលើគណនីផ្ទាល់ខ្លួនថាអរិយាពេលនាងមួយថ្ងៃបើនាងមិនចាញ់មុខមកសំទោសខ្ញុំទេនាងនឹងល្បីជាងអាជីពនាង Caption ប្តីគេទេនាងឃើញបែបនេះកញ្ញាអ៊ីងអ៊ីងបានសរសេរតបទៅវិញថាយកប្តីអ្នកណាបងនិយាយឲ្យមានផលតាំងខ្ញុំមិនបានពាក់ព័ន្ធជាមួយអ្នកណាទាំងអស់ដោយសារការចង់ដឹងពីមនុស្សម្នាក់ដែលមិនល្អនឹងបានខ្ញុំសួរបងប៉ុន្តែបងពីក្រោយខ្នងខ្ញុំបងដើរនិយាយខ្ញុំមិនខ្លះនិយាយដើមខ្ញុំមិនខ្លះបងដឹងខ្លួនហើយខ្ញុំគ្រាន់តែសួរបងមិនបានជេរឬក៏និយាយបរិហាបងទៅអ្វីមួយប៉ុន្តែបងវិញដើរបរិហាខ្ញុំជេរខ្ញុំសាហាវខ្ញុំមិនដឹងហេតុអីបានបងស្អប់ខ្ញុំចង់ធ្វើបាបខ្ញុំដល់ថ្នាក់នឹងប៉ុន្តែប្រទេសមានច្បាប់ខ្ញុំមិនខ្លាចអ្នកដែលចង់ធ្វើបាបខ្ញុំហើយបងគម្រាបខ្ញុំបងជេរខ្ញុំបងចង់វាយខ្ញុំគ្រប់យ៉ាងខ្ញុំបញ្ជាក់ខ្ញុំមិនបានទៅពាក់ព័ន្ធនឹងយកប្តីអ្នកណាគេនិយាយអ្វីក៏ទទួលខុសត្រូវបើសិនជាមានផលតាំងហើយឲ្យប្តីនឹងចេញមុខដោះស្រាយឬក៏ប្រពន្ធនឹងចេញមុខមករករឿងខ្ញុំមកបើសិនជាខ្ញុំយកប្តីគេមែនហើយខ្ញុំក៏មិនត្រូវការសំទោសអ្នកណាគេទាំងអស់ព្រោះខ្ញុំមិនបានបរិហារឬក៏ជេរដោយតែបងជេរខ្ញុំទេប្រទេសមានច្បាប់បងចង់ធ្វើអ្វីបងធ្វើទៅខ្ញុំសុំមិននិយាយអ្វីទាំងអស់ទុកឲ្យច្បាប់អ្នកនិយាយមេធាវីអ្នកនិយាយអរគុណបាទមនុស្សចិត្តល្អគេមិនដើរនិយាយគេចង់ធ្វើបាបគេបែបនេះទេអ្នកណាយល់ពីខ្ញុំស្រឡាញ់ខ្ញុំសុផុតខ្ញុំអ៊ីងអ៊ីងអរគុណអ្នកណាមិនយល់ស្អប់ខ្ញុំក៏បានតែខ្ញុំមិនដែលចង់មានបញ្ហាជាមួយអ្នកណាទេខ្ញុំមិននិយាយអ្វីទាំងអស់ព្រោះមិនត្រូវការឈឺក្បាលនឹងរឿងទាំងនេះហើយគម្រាមចង់ឲ្យខ្ញុំទៀតប្រទេសមានច្បាប់បើខ្ញុំមានបញ្ហាអីចាអរគុណក្រៅពីឃើញសារតបតរបស់កញ្ញាអ៊ីងអ៊ីងបែបនេះមិនបងអងយូម្ចាស់កេណរ៉ៃដដែលក៏បានបង្ហោះរូបភាពមួយចំនួននិងសារជាសម្លេងរបស់បរិមមួយរូបហើយអ្នកបានសរសេរបន្ថែមថាមើលតាមការគួរមើលហើយគិតថាមិនចឹងអ្នកណាផ្ដើមមួយអាទិត្យឆាតមកម្ដងឆាតមកដូចមនុស្សសរសៃប្រសាទកម្រិតធ្ងន់បើនាងល្អរីមូធ្វើអ្វីតែឆាតចុងក្រោយខ្ញុំទទួលមិនបានឆាតចុងដប់ខ្សែថាយកទាំងដាក់ខ្ញុំមិនដឹងអីសោះនាងខ្ញុំមិនខ្វះមនុស្សដែលចូលចិត្តនិងស្រឡាញ់ខ្ញុំដែលត្រូវទៅយកអ្វីដែលជារបស់គេហើយលខំប្រឌិតរឿងថាគេធ្វើមិនល្អដាក់ខ្លួននាងជាអ្នកផ្ដើមមិនចាញ់មកសំទោសហើយខ្លាំងទៀតដល់ណាក៏បាន welcome នាងស្រីល្អលឺស្មានដល់ឡាយកញ្ញាអ៊ីងអ៊ីងវិញក្រោយពីឃើញការផុសតបតមិនចេះចប់បែបនេះទ្រាំលែងបាននាងបានចាញ់មុខមកបដិសេធយ៉ាងដូចនេះថាខ្ញុំសូមចានចោលទាំងស្រុងនៅអ្វីដែល Manil OC បានផុសសំណេររបស់ Manil OC បានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរគេឈ្មោះខ្ញុំនិងគ្រួសារខ្ញុំជាពិសេសការងារនិងមុខចំនួនខ្ញុំធ្វើឲ្យបាត់បង់អ្នកដែលគ្រប់គ្រងនាងខ្ញុំទុកពេលឲ្យ Manil OC រយៈពេល24ម៉ោងដើម្បីលុបអ្វីដែលគាត់បានសរសេរផុសបង្ខូចឈ្មោះខ្ញុំនឹងការសំទោសបើមិនដូច្នេះទេនេះខ្ញុំរក្សាសិទ្ធិចាត់វិធានការតាមផ្លូវច្បាប់ចាប់ពីពេលផុសនេះតទៅគូបញ្ជាក់ផងដែរថាក្រោយពីកញ្ញាអ៊ីងអ៊ីងចេញមកបដិសេធនិងគម្រាមប្តឹងមកយើងមិនបានឃើញពីគីម្ខាងទៀតចេញមកតបតអ្វីនោះទេដំណើររឿងទៅជាយ៉ាងណាយើងខ្ញុំនឹងជម្រាបជូនលោកអ្នកនៅពេលក្រោយទៀតដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលើពាក្យ Following ជំហានទី2ចុចលើពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VCTV 9 HD លោកអ្នកនឹងឃើញ CTV 9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ